2, 1, boosters in ignition, and liftoff of Artemis 1. ព័ត៌មាន អវកាស នៅ ខែ វិច្ឆិកា នេះ ចាប់ ផ្ដើម នៅ ទី លាន បាញ់ មហោស រ៉ុកែត នៅ មជ្ឈមណ្ឌល អវកាស Kennedy ក្នុង រដ្ឋ Florida នៅ ទី នោះ ទី ភ្នាក់ងារ អវកាស NASA នៅ ទី បំផុត បាន បាញ់ មហោស រ៉ុកែត អវកាស SLS ដ៏ ធំ របស់ ខ្លួន ដោយ ជោគជ័យ ដែល ជា ផ្នែក មួយ នៃ កម្មវិធី អវកាស Artemis Artemis មាន បំណង បញ្ជូន មនុស្ស ត្រឡប់ ទៅ ភព ព្រះច័ន្ទ ដែល មិន មាន មនុស្ស បាន ទៅ ដល់ នៅ កន្លះ សតវត្ស ចុង ក្រោយ នេះ កម្ម វិធី នេះ ត្រូវ បាន ពន្យា ពេល ច្រើន ឆ្នាំ និង បាន ចំណាយ ប្រាក់ រាប់ ពាន់ លាន ដុល្លារ ហើយ ការ បង្ហោះ លើក នេះ គ្រាន់ តែ ដឹក មនុស្ស ជ័រ សាក ល្បង សិន ប៉ុណ្ណោះ ប៉ុន្តែ វា នឹង បើក ទ្វារ សម្រាប់ បេសក កម្ម អវកាសយានិក ត្រឡប់ ទៅ ភព ព្រះច័ន្ទ There were a bunch there that would like to be on that rocket. មាន មនុស្ស ច្រើន អ្នក នៅ ទី នោះ ចង់ ជិះ យាន នោះ ហើយ ខ្ញុំ គិត ថា ដំណើរ ការ បាញ់ បង្ហោះ យប់ នេះ គឺ ល្អ ឥត ខ្ចោះ គោល ដៅ រយៈ ពេល វែង នៃ កម្ម វិធី Artemis គឺ បង្កើត ស្ថានីយ បង្ហោះ រ៉ុកែត នៅ លើ ភព ព្រះច័ន្ទ សម្រាប់ បេសក កម្ម ទៅ ក្នុង អវកាស កាន់ តែ ឆ្ងាយ ដូច ជា បេសក កម្ម ទៅ ភព ព្រះអង្គារ ជា ដើម ជិត 2 ម៉ោង បន្ទាប់ ពី រ៉ុកែត ហោះ ឡើង យាន អវកាស Orion ដែល ដឹក មនុស្ស ជ័រ នោះ បាន ថត បញ្ជូន រូប ផែន ដី ទី 1 យាន Orion បាន ទៅ ដល់ ភព ព្រះច័ន្ទ កាល ពី ថ្ងៃ ច័ន្ទ ទី 21 ខែ វិច្ឆិកា ហើយ នឹង ហោះ ក្នុង គន្លង ព្រះច័ន្ទ កម្ពស់ 130 គីឡូម៉ែត្រ ពី ផ្ទៃ ព្រះច័ន្ទ ទី ភ្នាក់ងារ NASA គ្រោង បញ្ជូន អវកាសយានិក នៅ ឆ្នាំ ក្រោយ នៅ ក្នុង ព័ត៌មាន អវកាស ទី 2 ក្នុង ខែ វិច្ឆិកា នេះ អវកាសយានិក របស់ NASA លោក George Casada និង លោក Frank Rubio បាន ចេញ ដើរ ក្នុង អវកាស ក្នុង សប្តាហ៍ នេះ ដើម្បី ដំឡើង បន្ទះ ស្រូប ថាមពល ព្រះអាទិត្យ របស់ ស្ថានីយ អវកាស អន្តរជាតិ ទស្សនាវដ្តី space.com រាយការណ៍ថា ប្រព័ន្ធ ថាមពល នេះ ពេល ដំណើរ ការ ពេញ លេញ អាច បង្កើន ការ ផ្គត់ផ្គង់ អគ្គិសនី ដល់ ស្ថានីយ បាន ពី 20 ទៅ 30% ក្នុង ព័ត៌មាន អវកាស ទី 3 ទី ភ្នាក់ងារ NASA បាន បញ្ចេញ រូបភាព ថ្មី មួយ ថត ដោយកែវ យឺត អវកាស James Webb រូប ភាព នោះ បង្ហាញ ចំ កណ្ដាល បណ្ដុំ ផ្កាយ Hourglass ដែល មាន ផ្កាយ កំពុង ចាប់ កំណើត ឈ្មោះ L1527 អាយុ ប្រហែល 100,000 ឆ្នាំ ដែល ទី ភ្នាក់ងារ NASA និយាយ ថា ទិដ្ឋភាព នោះ បង្ហាញ តម្រុយ អំពី រូបរាង ព្រះអាទិត្យ និង ប្រព័ន្ធ ព្រះអាទិត្យ របស់ យើង ពេល កកើត ដំបូង សម្រាប់ ព័ត៌មាន អវកាស ចុង ក្រោយ ក្នុង ខែ វិច្ឆិកា នេះ យើង ទៅ មើល ពី ចក្រវាល ដ៏ ជ្រៅ ដល់ បាត មហាសមុទ្រ អាត្លង់តិក ទូរទស្សន៍ History Channel ផ្ដល់ វីដេអូ បង្ហាញ អំពី អ្នក មុជ ទឹក ថត ភាព យន្ត ឯកសារ ដែល បាន រក ឃើញ បំណែក យាន អវកាស មួយ ដោយ ចៃដន្យ ខណៈ ពេល ដែល ពួក គេ កំពុង ស្វែង រក បំណែក យន្ត ហោះ សង្គ្រាម លោក លើក ទី 2 នៅ ខែ មករា ឆ្នាំ 1986 អវកាសយានិក 7 នាក់ បាន ឡើង ជិះ យាន អវកាស Space Shuttle Challenger ដែល បាន ផ្ទុះ ខ្ទេច ក្នុង ពេល ហោះ ចេញ ពី ទី ក្រុង Cape Canaveral រដ្ឋ Florida យាន Challenger បាន ផ្ទុះ ខ្ទេច ខ្ទី ហើយ ធ្លាក់ ក្នុង មហាសមុទ្រ អាត្លង់តិក នោះ ហើយ ជា កន្លែង ដែល ក្រុម អ្នក មុជ ទឹក បាន រក ឃើញ បំណែក ទំ ហំ 4 ម៉ែត្រ ការ៉េ កន្លះ ដែល គេ ជឿ ថា ជា ផ្នែក នៃ ពោះ របស់ យាន អវកាស Challenger បំណែក ប្រមាណ 50% នៃ យាន Challenger នេះ ត្រូវ បាន រក ឃើញ វិញ ចាប់ តាំង ពី ឧបទ្ទវហេតុ នេះ បំណែក ទាំង អស់ នៅតែ ជា សម្បត្តិ របស់ រដ្ឋាភិបាល សហរដ្ឋអាមេរិក ពី រដ្ឋធានី Washington ខ្ញុំ ចាប ចត្រា VOA